Má có chấm phu đọp mũi bà bắp ở sao mấy với con mà sao mà ngay trong bàn mơ trong YouTube trong bàn mơ thì episode về bát ceremony năm 2004 taเนี่ยนะធ្វើពិធីអភិសេកថ្វាយព្រះអង្គហើយគេធ្វើដោយរបៀបណាបងប្អូនចាំទេធ្លាប់មើលទេយូរហើយបរាប្រហែលជាក្មេងពេកមិនដឹងអ្នកណាធ្វើពិធីអភិសេកថ្វាយស្ដេចបាទ ceremony នៅភ្នំពេញឆ្នាំ2004 ceremony នៅក្នុងវីដេអូនោះគេអានថា ceremony ខ្ញុំធ្លាប់អានដូចអញ្ចឹង ceremony ហ្នឹងមេដឹកនាំក្នុងសាសនាបាទហើយគេធ្វើពិធីអភិសេកដោយរបៀបណាបាទអញ្ចឹងមានមេដឹកនាំខាងសាសនាចាក់ទឹកពិសេសដល់គេរាប់ថាបរិសុទ្ធពីលើព្រះសិររបស់ស្ដេចថ្មីដោយគ្នានេះដែរនៅក្នុងព្រះគម្ពីរសញ្ញាចាស់អ្នកណាតាំងព្រះបាទដាវីតជាស្ដេចហើយគេធ្វើដោយរបៀបណាហើយរាឈ្មោះសាមយូអែលហើយលោកបានធ្វើម៉េចចាក់ប្រេងអូលីវពីលើព្រះសិររបស់លោកហើយបន្តពីគាត់កូនគាត់ឈ្មោះសាឡូមនព្រះបាទសាឡូមនក៏ទទួលអញ្ចឹងដែរអ្នកណាធ្វើពិធីនឹងឲ្យហើយគេធ្វើដោយរបៀបណាមានហោរាម្នាក់ទៀតដោយសារលោកសាមយូអែលបានទទួលមរណភាពហើយមានហោរាម្នាក់ទៀតមកធ្វើការជំនួសគឺណាថានមិនមែនណាថាននេះទេណាថានមួយទៀតបាទហោរាណាថានហើយមានបូជាចារ្យម្នាក់ឈ្មោះសាដុកបាទហើយគេនាំគ្នាចាក់ប្រេងអូលីវពីលើព្រះសិររបស់ស្ដេចសាឡូមនចុះព្រះយេស៊ូវវិញអ្នកណាធ្វើពិធីអភិសេកថ្វាយព្រះយេស៊ូវលោកយ៉ូហានបាទីសបាទដោយធ្វើពិធីជាមួយទឹកហើយពេលដែលព្រះអង្គយាងឡើងពីទឹកមកវិញមានឮអីសំឡេងរបស់ព្រះជាម្ចាស់មកហើយព្រះអង្គមានព្រះបន្ទូលថាត្រូវហើយនេះជាកូនស្ងួនភ្ញៀរបស់យើងចេញពីគម្ពីរណាទំនុកតំកែងទី2បញ្ជាក់ថានេះហើយជាស្ដេចដែលយើងជ្រើសរើសហើយតែងតាំងតាមរយៈហោរាយ៉ូហានបាទីត្រូវហើយដូច្នេះយើងដឹងថាព្រះយេស៊ូវជាព្រះគ្រីស្ទជាស្ដេចដែលព្រះជាម្ចាស់បានជ្រើសរើសហើយតែងតាំងរួចទៅហើយតែមនុស្សស្គាល់ថាព្រះអង្គមានឋានៈនេះឬទេមនុស្សដូចជាអត់ទាន់ទទួលស្គាល់ថាព្រះយេស៊ូវមានឋានៈជាព្រះគ្រីស្ទនៅឡើយទេដូច្នេះពួកគេមានចិត្តអរដោយសារសេចក្តីបង្រៀនរបស់ព្រះយេស៊ូវហើយគេឃើញការអស្ចារ្យទាំងប៉ុន្មានដែលព្រះអង្គធ្វើហើយគេក៏មានសេចក្តីអស្ចារ្យក្នុងចិត្តរបស់គេដែរតែពួកគេនៅមិនទាន់ស្គាល់ថាព្រះយេស៊ូវជាស្ដេចនៅឡើយទេចុះពួកមេដឹកនាំខាងសាសនាមកដែរប្រឆាំងតាមម្ដងរហូតដល់ទៅរកធ្វើគុជព្រះអង្គអត់ទទួលស្គាល់ព្រះអង្គទេចុះសរបស់ព្រះអង្គវិញនៅខាងដើមតែពួកគេបានទទួលស្គាល់ឋានៈរបស់ព្រះយេស៊ូវនៅតែនៅថ្ងៃណាមួយព្រះអង្គមានព្រះបន្ទូលសួរគេថាតែមនុស្សទាំងឡាយថាខ្ញុំជាអ្នកណាគេថាប្រហែលជាលោកយ៉ូហានបាទីសប្រហែលជាហោរាអេលីយ៉ាឬក៏ហោរាម្នាក់ទៀតដូចជាព្រះអង្គគ្រាន់តែមានឋានៈជាហោរាតែព្រះយេស៊ូវបែរជាមានព្រះបន្ទូលទៅកាន់គេថាតែអ្នករាល់គ្នាថាខ្ញុំជានរណាលោកពេត្រុសថាម៉េចជាព្រះគ្រីស្ទបាទគាត់ទទួលស្គាល់លើកដំបូងថាព្រះយេស៊ូវជាស្ដេចដែលព្រះជាម្ចាស់បានជ្រើសរើសហើយតាំងហើយចឹងបើសិនជាព្រះគ្រីស្ទមែនទ្រង់ទៅទទួលអ្វីអំណាចគ្រប់គ្រងលើអស់ទាំងសាននៅលើផែនដីរហូតដល់អកាលជានិច្ចតែព្រះយេស៊ូវបែរជាមានព្រះបន្ទូលថាកូនមនុស្សត្រូវរងទុក្ខជាខ្លាំងហើយត្រូវពួកចាស់ទុំពួកបូជាចារ្យនិងពួកអាចារ្យធ្វើពិធីអភិសេកឬបោះបង់ចោលហើយសម្លាប់លោកតែ3ថ្ងៃក្រោយមកលោកនឹងរស់ឡើងវិញបាទនេះធ្វើឲ្យពួកសិស្សព្រះអង្គយល់ច្រឡំព្រោះគេមិនចង់រងទុក្ខទេគេចង់ទទួលសេរីល្អហើយតាំងតែលើកខ្លួនជាធំហើយព្រះយេស៊ូវតាំងតែបន្ទោសគេព្រោះគេខុសហើយទីបំផុតក្នុងជំពូក10ខ45តែទឹកមុនយើងឮព្រះយេស៊ូវមានបន្ទូលថាកូនមនុស្សបានមកមិនមែនឲ្យគេបំរើលោកទេគឺមកដើម្បីបំរើគេវិញទាំងប្រគល់ជីវិតខ្លួនជាថ្លៃលួសដល់មនុស្សជាច្រើនព្រះអង្គមានព្រះបន្ទូលនេះស្របតាម
សេចក្តីដែលព្រះយេហូវ៉ាបានចាញ់ទុកក្នុងគម្ពីរអេលីយ៉ាអេសាយជំពូក52និង53ហើយបងប្អូនដឹងច្បាស់ហើយតែពុទ្ធសាសនាមិនទាន់យល់ដល់គម្ពីរនោះនៅឡើយទេបាទអញ្ចឹងនៅក្នុងជំពូក11ព្រះអង្គកំពុងតែបន្តដំណើរទៅទីក្រុងយេរូសាឡិមនៅពេលព្រះអង្គជិតមកដល់ហើយមានអ្នកខ្វាក់ភ្នែកឈ្មោះបាទីមេកំពុងតែអង្គុយតាមផ្លូវសំទានតែលោកមានប្រសាសន៍អីចំពោះព្រះយេស៊ូវព្រះយេស៊ូវជាអ្វីរាជវង្សរបស់ព្រះបាទដាវីតមានន័យថាជាព្រះគ្រីស្ទហើយជាស្ដេចនេះហើយដូច្នេះមនុស្សខ្វាក់ភ្នែកមកឃើញថាព្រះយេស៊ូវជានរណាហើយក្នុងជំពូក11នេះព្រះយេស៊ូវជិតមកដល់ទីក្រុងយេរូសាឡិមនៅនេះឱកាសបន់រំលងបាទនៅក្នុងពិធីបន់រំលងនោះគេរំលឹកពីការអ្វីព្រះជាម្ចាស់បានធ្វើអ្វីបានជាគេនឹករំលឹកការរបស់ព្រះអង្គនៅថ្ងៃរំលងបាទធ្វើបាបបំរើរបស់ពួកគេស៊ីបហ្នឹងហើយព្រះយេហូវ៉ាបានធ្វើអ្វីឲ្យគេត្រូវហើយតែគេមិនដូចជាអ្នកជាពិការហ្នឹងគេអ្នកជាពិការដែលព្រះយេហូវ៉ាបានធ្វើចំពោះអ៊ីស្រាអែលគឺបានរំដោះគេសង្គ្រោះគេឲ្យរួចពីកណ្ដាប់ដៃរបស់ជនជាតិអេស៊ីបនេះជាពិធីបុណ្យដែលគេអ្នកជាពិការទាំងនោះហើយរៀងរាល់ឆ្នាំនៅពេលដែលគេឡើងធ្វើដំណើរឡើងទៅទីក្រុងយេរូសាឡិមគេច្រៀងសរសើរតម្កើងព្រះអង្គដោយទំនុកតម្កើងទី118ដែលខ្ញុំបានអានជូនបងប្អូនខាងដែររៀងរាល់ឆ្នាំអញ្ចឹងគេបន្តចាំពីនឹងទាំងអស់ដឹងច្បាស់ថាគម្ពីរនឹងថ្លែងទុកពីអ្វីរៀងរាល់ឆ្នាំអញ្ចឹងនៅក្នុងជំពូក11ព្រះយេស៊ូវកំពុងតែឡើងទៅទីក្រុងយេរូសាឡិមជារាជធានីនៃស្រុកអ៊ីស្រាអែលមានព្រះវិហារមានមេដឹកនាំខាងសាសនានៅពេលដែលព្រះអង្គយាងមកដល់ហើយតើគេនឹងទទួលព្រះអង្គដូចជាក្នុងទំនុកតម្កើងទី118អញ្ជើញព្រះអង្គមកដើម្បីថ្វាយសេរីល្អដល់ព្រះយេហូវ៉ាឬចាំមើលអញ្ចឹងជំពូក11ព្រះយេស៊ូវកំពុងតែធ្វើដំណើរពីភ្នំដាយម៉ូលីវហើយព្រះអង្គធ្វើដំណើរឆ្លងកាត់ជ្រលងភ្នំមួយចុះម្ដងឡើងម្ដងទៀតឡើងលើភ្នំស៊ីយ៉ូននៅលើភ្នំស៊ីយ៉ូនមានទីក្រុងយេរូសាឡិមហើយក្នុងបរិវេណទីក្រុងយេរូសាឡិមមានព្រះវិហារទៀតហើយក្នុងជំពូក11ព្រះអង្គធ្វើដំណើរនេះ3ដងទៅម្ដងចូលក្នុងព្រះវិហារត្រឡប់មកវិញចូលម្ដងទៀតត្រឡប់មកវិញចូលម្ដងទៀតចឹងខាងដើមព្រះយេស៊ូវនៅលើភ្នំដាយម៉ូលីវហើយនេះមានខ្លឹមសារសម្រាប់គេដែរដោយសារប្រហែលជា500ឆ្នាំមុនព្រះយេស៊ូវយាងមកដល់មានហោរាម្នាក់ឈ្មោះសាការីថ្លែងទុកថាព្រះគ្រីស្ទនឹងមកដល់ចំភ្នំដាយម៉ូលីវសិនរួចនឹងឡើងទៅក្នុងទីក្រុងយេរូសាឡិមដល់ហើយចូលទៅក្នុងព្រះវិហារហើយពួកគេកំពុងតែរំចាំព្រះគ្រីស្ទយាងមកដល់សង្គ្រោះគេឲ្យរួចពីកណ្ដាប់ដៃរបស់នគររ៉ូមដោយជាព្រះអង្គបានធ្វើចំពោះគេធ្វើឲ្យគេចំពោះស្រុកអេស៊ីបពេលមុនអញ្ចឹងខ1ក្នុងជំពូក11ពេលគេមកជិតដល់ក្រុងយេរូសាឡិមហើយនៅត្រង់ភូមិបេតផាសេនិងភូមិបេតថានីជិតភ្នំដាយម៉ូលីវព្រះអង្គចាត់សិស្សរបស់ព្រះអង្គពីរនាក់ដោយមានព្រះបន្ទូលថាចូលទៅភូមិនៅខាងមុខអ្នករាប់គ្នានោះទៅហើយពេលចូលទៅដល់ភ្លាមអ្នកនឹងឃើញកូនលាមមួយចង់ទឹកនៅទីនោះដែលមិនទាន់មានអ្នកណាជិះនៅឡើយចូលស្រាយវាហើយដឹកវាមកបើមានអ្នកណាសួរថាហេតុអ្វីបានជាអ្នកធ្វើដូច្នេះចូលប្រាប់គេថាព្រះយេហូវ៉ាព្រះអម្ចាស់ត្រូវការវាតែគេនឹងដឹកវាមកទីនេះវិញភ្លាមចឹងព្រះអង្គកំពុងតែនៅទីភ្នំដាយម៉ូលីវចាច់សិស្សរបស់ព្រះអង្គពីរនាក់ទៅភូមិនៅខាងមុខប្រាប់ពួកគេថាទៅដល់ភ្លាមគេនឹងឃើញអីកូនសាក់លាមួយអត់ទាន់មានគេជិះនៅឡើយហើយគេត្រូវខ្សែវាមកស្រែវាដឹកវាមកខ4សិស្សទាំងពីរក៏ចាញ់ទៅឃើញកូនលាមួយដែលគេចង់ទុកនៅមាត់ទ្វារខាងក្រៅក្បែរផ្លូវហើយគេក៏ស្រាយវាមានអ្នកខ្លះដែលឈរនៅទីនោះសួរថា
Nếu thở ấy nắng sai con liên đi ấy khẳng đồ chia cái chong lúi xạ liên hằng tại bố kê thừa mạch nếu tăng núi sai đồ kê tam biết đại hợpព្រះយេស៊ូវបានបង្គាប់ព្រះអង្គប្រាប់ឲ្យគេថាព្រះអម្ចាស់ត្រូវការវាតែគេនឹងដឹកវាមកទីនេះវិញភ្លាមដូច្នេះគេក៏ឲ្យដឹកវាយកទៅខ7អ្នកទាំងពីរដឹកកូនលានោះមកថ្វាយព្រះយេស៊ូវយកឲ្យរបស់ខ្លួនក្រៅលើវាហើយព្រះអង្គក៏ឡើងគង់បងប្អូនហាក់ដើម្បីបានជាព្រះយេស៊ូវត្រូវការកូនលានោះមិញខ្ញុំបានពន្យល់បងប្អូនថាហោរាសាការីបានទីទុកថាព្រះមេស៊ីព្រះគ្រីស្ទនឹងមកពីភ្នំដើមអូលីវនៅក្នុងជំពូក9មានចែងទុកអញ្ចឹងហើយតែនៅក្នុងជំពូក14របស់គម្ពីរដែលលោកបានថ្លែងទុកនោះមានចែងទុកថាអោកូនស្រីស៊ីយ៉ូនអើយស៊ីយ៉ូនជាឈ្មោះភ្នំប្រងគង់លើភ្នំដើមអូលីវហើយយើងឃើញភ្នំមួយទៀតស៊ីយ៉ូននៅលើភ្នំនោះមានទីក្រុងយេរូសាឡឹមហើយមានព្រះវិហាររបស់ព្រះជាម្ចាស់កូនស្រីរបស់ភ្នំស៊ីយ៉ូននោះសំដៅទៅលើប្រជាជនអ៊ីស្រាអែលដូចជាស្ដេចរៀបការនឹងពួកគេប្រជាជនរបស់ខ្លួនអោកូនស្រីស៊ីយ៉ូនអើយចូលរីករាយជាខ្លាំងអោកូនស្រីយេរូសាឡឹមអើយចូលស្រែកខោចុះមើលស្ដេចរបស់នាងយាងមករកនាងហើយព្រះអង្គជាអ្នកសុចរិតហើយមានជ័យជំនះព្រះអង្គក៏សុចរិតព្រះអង្គគង់លើសត្វវាគឺជាលាជំទង់ជាកូនរបស់មេលានេះលោកថ្លែងទុក500ឆ្នាំមុនព្រះគ្រីស្ទយាងមកដល់ហើយនេះហើយបានជាព្រះយេស៊ូវត្រូវការកូនលានោះដើម្បីសម្រេចតាមព្រះបន្ទូលរបស់ព្រះអង្គចាញ់ទុកក្នុងបទទំនាយ500ឆ្នាំមុនខ8តែពួកគេបានធ្វើអ្វីខ្លះមនុស្សជាច្រើននាំគ្នាយកឲ្យរបស់ខ្លួនក្រាលតាមផ្លូវហើយខ្លះទៀតកាប់ស្លឹកឈើមកពីចំការមករីតាមផ្លូវតើការនេះមានអត្ថន័យយ៉ាងដូចម្ដេចបាទយើងទទួលអ្នកមានអំណាចកុំឲ្យជន់លើដីតបតែមួយទៀតយើងដាក់អីឲ្យរបស់ខ្លួនដាក់ក្រាលលើផ្លូវបង្ហាញថាយើងក្រោមអ្នកនេះយើងបន្ទាបខ្លួនទទួលជាស្ដេចបន្ទាបខ្លួនព្រមចុះចូលហើយ make sure មិនពេលយើងកាប់វានៅខ្ពស់មែនទេកាប់វាហើយដាក់ទាបបំផុតឲ្យជន់លើវាដែរចឹងពួកគេកំពុងតែលើកតម្កែងព្រះយេស៊ូវដែលកំពុងតែយាងជិះសាក់លាហ្នឹងឡើងទៅភ្នំស៊ីយ៉ូនចូលក្នុងទីក្រុងយេរូសាឡឹមហើយក្នុងព្រះវិហារទាតាមសេចក្តីដែលមានចាញ់ទុកក្នុងទំនុកតម្កែង118តែពួកគេច្រៀងរៀងរាល់ឆ្នាំហើយសាការីគម្ពីររបស់សាការីខ9ពេលនោះអ្នកទាំងអស់ដែលហាយហោមពីមុខពីក្រោយនាំគ្នាស្រែកឡើងថាហូសាណាសូមថ្វាយព្រះពរព្រះអង្គដែលយាងមកក្នុងព្រះនាមព្រះអម្ចាស់សូមថ្វាយព្រះពរដល់ព្រះរាជដែលកំពុងតែមកដល់គឺព្រះរាជរបស់ព្រះបាទដាវីតជាបុព្វបុរសរបស់យើងហូសាណានៅស្ថានដ៏ខ្ពស់បំផុតបាទយើងបានឮពាក្យនោះកំបាញ់មិញក្នុងទំនុកតម្កែងទី118ដែលគេច្រៀងជាទម្លាប់រៀងរាល់ឆ្នាំនៅនាឱកាសបុណ្យចម្លងតែពាក្យហូសាណាមានអត្ថន័យយ៉ាងដូចម្ដេចជួយយើងផងជួយសង្គ្រោះយើងផងបាទនៅក្នុងទំនុកតម្កែងទី118គេបកប្រែតែម្ដងសូមជួយសង្គ្រោះយើងផងពួកនេះស្រែកទៅកាន់ព្រះយេស៊ូវថាជួយសង្គ្រោះយើងផងបាទម្ដងទៀតហូសាណាជួយសង្គ្រោះយើងផងសូមថ្វាយព្រះពរសូមថ្វាយព្រះពរព្រះអង្គដែលយាងមកក្នុងព្រះនាមព្រះអម្ចាស់អ្នកណាកំពុងតែមកក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវលើសាក់លាននឹងឯងសូមថ្វាយព្រះពរដល់ព្រះរាជដែលកំពុងតែមកដល់គឺជាព្រះរាជរបស់ព្រះបាទដាវីតក្នុងជំពូកមុនបាទីមេបានហៅព្រះយេស៊ូវថាម៉េចរាជវង្សព្រះបាទដាវីតនឹងហើយអញ្ចឹងគេកំពុងតែទទួលព្រះយេស៊ូវជាព្រះគ្រីស្ទហើយ
ដោយជាពួកគេដឹងហើយថាព្រះអង្គមានឋានៈអ្វីហើយដូច្នេះគេកំពុងតែច្រៀងទំនុកទំកាងទី118ដោយជាទម្លាប់របស់គេប៉ុន្តែម្ដងនេះគេច្រៀងថ្វាយព្រះយេស៊ូវដែលគេរាប់ថាជាស្ដេចលើពួកគេតែគេច្រៀងបែបនេះនៅពេលដែលព្រះយេស៊ូវចូលទៅក្នុងទីក្រុងយេរូសាឡិមហើយចូលទៅក្នុងព្រះវិហារទៀតតែពួកមេដឹកនាំក្នុងសាសនានឹងតាំងរីករបស់ព្រះយេស៊ូវឬបងប្អូនចាំមើលខ11ពេលព្រះអង្គយាងមកដល់ក្រុងយេរូសាឡិមទ្រង់ក៏ចូលទៅក្នុងព្រះវិហារដូចជាមានចាញ់ទឹកមកហើយអស្ចារ្យមែនទែនព្រះអង្គជីកកូនលាមួយពីដើមអូលីវភ្នំដើមអូលីវរហូតដល់ភ្នំស៊ីយ៉ូនចូលទៅក្នុងទីក្រុងយេរូសាឡិមហើយនៅក្នុងព្រះវិហារទៀតអស្ចារ្យមែនទែនគេនឹងតាំងព្រះយេស៊ូវជាស្ដេចពេលកណ្ដាលខ11ក្រោយពីបានទៅមើលជំវិញសពគ្រប់ហើយព្រះអង្គក៏យាងទៅភូមិបេថានីជាមួយពួកអ្នកទាំង12វិញត្បិតល្ងាចណាស់ហើយគេចាស់ហើយយាយគ្រាន់តែគេមិនទទួលព្រះយេស៊ូវជាស្ដេចនឹងទេគេមិនពេញចិត្តនឹងព្រះយេស៊ូវគេមិនព្រមទទួលយកទេចឹងព្រះជាម្ចាស់បានតាំងព្រះយេស៊ូវជាស្ដេចនោះហើយពួកសាវករបស់ព្រះអង្គហើយប្រជាជនទទួលស្គាល់ថាព្រះយេស៊ូវជាស្ដេចហើយតែព្រះយេស៊ូវចូលទៅក្នុងព្រះវិហារហើយអត់មានអ្នកណាទទួលអត់មានមេដឹកនាំខាងសាសនាធ្វើពិធីអភិសេកថ្វាយព្រះយេស៊ូវសោះប៉ុន្តែព្រះអង្គទៅមើលជំវិញក្នុងព្រះវិហារនោះរួចត្រឡប់ទៅភ្នំបេថានីវិញថ្ងៃបន្ទាប់ព្រះអង្គធ្វើដំណើរទៅទីក្រុងយេរូសាឡិមម្ដងទៀតបងប្អូនមើលក្នុងខ12នៅថ្ងៃបន្ទាប់ពេលគេចេញពីភូមិបេថានីព្រះអង្គឃ្លានពេលព្រះអង្គទៅឃើញដើមល្វាមួយដើមពីចម្ងាយដែលមានស្លឹកព្រះអង្គក៏យាងទៅមើលក្រែងរកបានផ្លែខ្លះកាលព្រះអង្គយាងទៅជិតទ្រង់ទៅឃើញមានតែស្លឹកប៉ុណ្ណោះព្រោះមិនទាន់ដល់រដូវល្វាផ្លែនៅឡើយបាទអញ្ចឹងព្រះអង្គក្នុងដំណើរពីភ្នំដើមអូលីវរហូតដល់ភ្នំស៊ីយ៉ូនម្ដងទៀតព្រះអង្គឃ្លានឃើញដើមល្វាមួយមានស្លឹកហើយព្រះអង្គចូលទៅជិតមើលអត់មានឃើញផ្លែទេព្រោះខុសរដូវបន្ទាប់មកព្រះអង្គមានព្រះបន្ទូលទៅដើមល្វានោះថាមិនត្រូវឲ្យអ្នកណាបរិភោគផ្លែពីឯងទៀតឡើយពួកសិស្សរបស់ព្រះអង្គក៏ឮហើយដើម្បីបានជាព្រះអង្គកិច្ចបណ្ដាសាទៅលើដើមល្វានោះបាទចាំមើលបាទបន្តិចទៀតនេះអស់ចង្អល់ហើយបាទអញ្ចឹងព្រះយេស៊ូវចូលទៅក្នុងព្រះវិហារម្ដងទៀតបងប្អូននៅពេលដែលយើងគ្រួសារខ្ញុំមកដល់ស្រុកខ្មែរវិញហើយខ្ញុំបានអធិប្បាយពីទំនុកតំកាងទី100ហើយខ្ញុំបានជម្រាបបងប្អូនអំពីព្រះវិហារនៅគ្រារបស់ព្រះយេស៊ូវនិងពួកសាវកព្រះអង្គមានទីលានច្រើននៅពេលដែលយើងទៅដល់ព្រះវិហារដំបូងយើងចូលទៅក្នុងទីលានគេហៅអីគេដែលធំជាងគេមានកំផាញ់ជំវិញគេហៅថាទីលានសាសដតីជាទីលានសម្រាប់សាសដតីចូលបានហើយយើងដែរឆ្លងមួយនោះទៅដល់មានជញ្ជាំងមួយទៀតហើយយើងចូលក្នុងទ្វារយើងបានទៅដល់ទីលានមួយទៀតគេហៅថាទីលានមនុស្សស្រីជនជាតិអ៊ីស្រាអែលទាំងប្រុសទាំងស្រីចូលបានហើយយើងដែរកាត់ទីលានមួយនោះទៅដល់ជញ្ជាំងមួយទៀតមានទ្វារយើងចូលក្នុងទ្វារនោះគេហៅថាទីលានមនុស្សប្រុសជនជាតិអ៊ីស្រាអែលមនុស្សប្រុសចូលបានតែពួកស្រីចូលមិនបានទេព្រះយេស៊ូវបានទៅដល់ព្រះវិហារហើយព្រះអង្គចូលទៅក្នុងទីលានគេហៅថាទីលានរបស់សារតីហើយព្រះអង្គឃើញអ្វីខ្លះខ15កាលគេមកដល់ក្រុងយេរូសាឡិមព្រះអង្គក៏យាងចូលទៅក្នុងព្រះវិហារនៅក្នុងទីលានគេហៅថាទីលានសារតីហើយព្រះអង្គចាប់ផ្ដើមដេញអស់អ្នកដែលលួចដូរក្នុងព្រះវិហារចេញទ្រង់កាប់តុរបស់ពួកអ្នកដូរប្រាក់និងកៅអីរបស់អ្នកលួចព្រាបហើយព្រះអង្គមិនឲ្យអ្នកណាម្នាក់លីសាយអ្វីឆ្លងកាត់ព្រះវិហារនោះឡើយពួកគេកំពុងតែធ្វើអ្វីអាណាមួយគេដូរប្រាក់ហេតុអីក៏គេដូរប្រាក់អញ្ចឹងព្រោះមានសារតីជាច្រើនមានប្រាក់របស់គេ
ដែលគេចាយនៅស្រុកគីស្អានមិនបានចឹងគេមកដល់ព្រះវិហារហើយបើគេចង់ថ្វាយដង្វាយណាមួយគេត្រូវទិញដង្វាយនោះតែលុយរបស់គេជាលុយដតេគេត្រូវដូរសិនធម្មតាគេដូរខាងក្រៅព្រះវិហារតែម្ដងនេះឃើញហើយនៅខាងក្នុងទីលានហៅថាទីលានសារ៉តេហើយមួយទៀតដូរប្រាក់ហើយមានអ្នកណាទៀតគេលួចសត្វជាដង្វាយដើម្បីថ្វាយយ៉ាងបូជាក្នុងព្រះវិហារនៅក្នុងទីលានសារ៉តេព្រះយេស៊ូវឃើញចឹងទាស់ប្រហារទេរបស់ព្រះអង្គណាស់ដេញពួកគេចាញ់ហើយកាប់តក់ក្នុងកៅអីរបស់ពួកគេរួចមកក្នុងខ17ចង់សួរសំណួរមួយសិនមេដឹកនាំខាងសាសនាដែលទទួលខុសត្រូវចំពោះទីលាននោះតែពួកគេមានអារម្មណ៍ដូចម្ដេចចំពោះព្រះយេស៊ូវពេលគេឃើញអញ្ចឹងបើខ្ញុំចូលទៅក្នុងផ្ទះបងហើយខ្ញុំដេញបិទភេទរបស់បងចាញ់ហើយខ្ញុំកាត់តក់កៅអីរបស់បងក្នុងផ្ទះបងមានអារម្មណ៍យ៉ាងម៉េចនេះផ្ទះយើងទេតែបាទអញ្ចឹងពួកគេខឹងតែបងប្អូនស្ដាប់ព្រះបន្ទូលព្រះយេស៊ូវខ17ព្រះអង្គមានព្រះបន្ទូលបង្រៀនគេថាតែគ្មានសេចក្តីចាញ់ទឹកមកទេឬថាដំណាក់របស់យើងត្រូវហៅថាជាដំណាក់សម្រាប់អស់ទាំងសាសអធិដ្ឋានប៉ុន្តែអ្នករកគ្នាយកដំណាក់នេះធ្វើជារងចោលទៅវិញពាក្យនេះខ្លាំងមែនទែននៅក្នុងអេសាយចំពុក56លោកបានថ្លែងទុកថាដំណាក់របស់យើងនេះជាព្រះយេហូវ៉ាកំពុងតែមានព្រះបន្ទូលចំពោះព្រះវិហាររបស់ព្រះអង្គនេះជាដំណាក់របស់យើងទេដំណាក់របស់យើងត្រូវហៅថាជាដំណាក់សម្រាប់អស់ទាំងសាសអធិដ្ឋានតែសារ៉តេអធិដ្ឋានក្នុងទីលាននោះអត់បានទេដោយសារអ្វីគេកំពុងតែលួចដូរនៅក្នុងទីលាននោះវិញដូច្នេះការបង្រៀនរបស់ព្រះយេស៊ូវបញ្ជាក់ថាពួកមេដឹកនាំខាងសាសនាខុសនឹងព្រះបន្ទូលព្រះយេហូវ៉ាហើយប៉ុន្តែអស់អ្នករាល់គ្នាយកដំណាក់នេះធ្វើជារងចោលទៅវិញនេះដកស្រង់ចេញពីយេរ៉ាមៀចំពុក7ជាហោរាម្នាក់ទៀតបញ្ជាក់ថាពួកគេខុសព្រះបន្ទូលពីចំណុចហើយបងប្អូនចំពុកទាំងពីរនេះទាំងអេសាយ56ហើយយេរ៉ាមៀចំពុក7គឺព្រះយេហូវ៉ាកោតទោសទៅលើមេដឹកនាំខាងសាសនាព្រោះគេនាំឲ្យប្រជាជនវង្វេងទៅឆ្ងាយពីព្រះជាម្ចាស់ខ្ញុំនិយាយថាពួកបូជាចារ្យពួកអាចារ្យគេដឹងថាព្រះអង្គចង់មានបន្ទូលដូចម្ដេចនេះជាព្រះយេហូវ៉ាកំពុងតែកោតទោសទៅលើគេទេតែព្រោះគេធ្វើខុសនឹងព្រះដំណាក់របស់ព្រះអង្គជាព្រះវិហារនៅក្នុងយេរ៉េមៀចំពុក8ខ13ដោយសារពួកគេមិនព្រមកាយប្រៃចិត្តប្រព្រឹត្តតាមព្រះបន្ទូលព្រះអង្គព្រះយេហូវ៉ាមានបន្ទូលថាយើងនឹងបំផ្លាញគេអស់រលីងនៅគ្រានោះនឹងគ្មានចង្កោមផ្លែនៅដើមទំពាំងបាយជូរឬផ្លែល្វានៅដើមល្វាសោះស្លឹកទាំងប្រមាណនឹងស្វិតក្រៀមហើយរបស់ទាំងអស់ដែលយើងបានឲ្យដល់គេនឹងសូន្យបាក់ទៅនេះជាការជំនុំជម្រះរបស់ព្រះយេហូវ៉ាចំពោះមេដឹកនាំខាងសាសនានៅគ្រាដើមនៅគ្រារបស់ហោរាយេរ៉េមៀព្រោះគេមិនព្រមកាយប្រៃចិត្តប្រព្រឹត្តតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ហើយព្រះអង្គមានព្រះបន្ទូលថាអត់មានកញ្ចោមផ្លែទំពាំងបាយជូរឬផ្លែល្វានៅដើមល្វានោះសោះវានឹងស្វិតក្រៀមទាំងអស់ហើយដើម្បីបានជាព្រះយេស៊ូវបានគិតបណ្ដាសាទៅលើដើមល្វាមិញតែដើមល្វានឹងតំណាងឲ្យអ្វីមនុស្សទូទៅនៅក្នុងយេរ៉េមៀចំពុក8ព្រះអង្គតបប្រហារទៅនឹងអ្នកណាមេដឹកនាំខាងសាសនាដែលមិនព្រមកាយប្រៃចិត្តហើយវាក៏តំណាងឲ្យព្រះវិហារដែរដូច្នេះតែពួកមេដឹកនាំខាងសាសនាដឹងថាព្រះអង្គចង់មានព្រះបន្ទូលដូចម្ដេចឬមើលខបន្ទាប់ខ18ពួកបូជាចារ្យនិងពួកអាចារ្យឮដូច្នេះគេកាយប្រៃចិត្តលំទួបាបចំពោះព្រះជាម្ចាស់អត់ទេញ៉ាំខំមិញគេធ្វើម៉េចពួកបូជាចារ្យនិងពួកអាចារ្យឮដូច្នេះគេក៏រកមជ្ឈបាយធ្វើគុជព្រះអង្គត្បិតគេខ្លាចព្រះអង្គព្រោះបណ្ដាជនទាំងអស់មានសេចក្តីអស្ចារ្យក្នុងចិត្តចំពោះសេចក្តីបង្រៀនរបស់ព្រះអង្គដូចជាខ្ញុំបានប្រាប់បងកំបាញ់មិញ
ព្រះយេស៊ូវហាក់ដូចជាមើលក្នុងផ្ទៃរបស់គេដេញភ្ញៀវរបស់គេចេញនៅមុខបងប្អូនរបស់គេហើយរួចកាប់តបកៅអីរបស់គេហើយគេខឹងនេះជាផ្ទៃរបស់យើងតែមិនមែនទេព្រះវិហារជាផ្ទៃរបស់អ្នកណាជាដំណាក់របស់ព្រះហើយគេធ្វើខុសនឹងព្រះបន្ទូលព្រះអង្គចំពោះដំណាក់ទាំងឯងព្រះយេស៊ូវបង្រៀនគេឲ្យគេដឹងច្បាស់ថាពួកគេកំពុងតែធ្វើអ្វីហើយគេឆ្លើយតបដូចម្ដេចចង់រកធ្វើគុតព្រះអង្គស្អប់ទៅវិញហើយគេខ្លាចអ្នកណាខ្លាចព្រះអង្គដោយសារបណ្ដាជនចូលចិត្តបណ្ដាជនចង់ដើរតាមព្រះយេស៊ូវជាជាងតាមពួកគេអញ្ចឹងពួកគេមិនបានកែប្រែចិត្តទោះតែសោះខ20គេបានត្រឡប់ទៅកន្លែងដើមវិញថ្ងៃទី3ព្រះយេស៊ូវធ្វើដំណើរពីភ្នំអូលីវទៅភ្នំស៊ីយ៉ូនខ20លុះព្រឹកឡើងពេលគេធ្វើដំណើរតាមផ្លូវពួកសិស្សឃើញដើមល្វានោះក្រៀមស្វិតរហូតដល់ឫសទាំងអស់អត់មានផ្លែអត់មានឫសបាទក្រៀមស្វិតដល់ឫសទៀតវាអត់មានផ្លែតែផ្លែនឹងសំដៅទៅលើអ្វីខ្ញុំសូមអានជូននៅក្នុងម៉ាថាយចំពុក3យ៉ូហានបាទីកំពុងតែនិយាយទៅកាន់ពួកផារីស៊ីនិងពួកបូជាចារ្យចូលអ្នករកគ្នាបង្កើតផលឲ្យសមនឹងការបងប្អូនចាំទេបង្កើតផលឲ្យសមនឹងការកាយប្រែចិត្តដើមល្វានឹងអត់មានផលបញ្ជាក់ថាមេដឹកនាំខាងសាសនាអត់កាយប្រែចិត្តនោះសោះហើយដើមល្វានោះឯងសំដៅទៅលើព្រះវិហារមេដឹកនាំមិនព្រមបង្កើតផលផ្នែកថ្វាយព្រះទេហើយមានអ្វីកើតដល់ដើមល្វានោះស្វិតក្រៀមទាំងអស់មានន័យថាចំពោះព្រះវិហារព្រះអង្គដូចមិនដាច់ដែរមេដឹកនាំដូចមិនដាច់ដែរមើលខបន្ទាប់ពេលនោះពេត្រុសនឹកឃើញហើយទូលព្រះអង្គថារ៉ាប៊ីមានន័យថាលោកគ្រូមើលដើមល្វាដែលលោកគ្រូបណ្ដាសាដាច់បណ្ដាសាក្រៀមស្វិតទៅហើយព្រះយេស៊ូវមានព្រះបន្ទូលឆ្លើយទៅគេថាចូលមានជំនឿដល់ព្រះចុះខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើអ្នកណានិយាយទៅភ្នំនេះថាចូលរើចេញពីទីនេះទៅធ្លាក់ក្នុងសមុទ្រទៅហើយនៅក្នុងចិត្តជឿដោយអត់សង្ស័យថាអ្វីដែលខ្លួននិយាយនឹងបានសម្រេចនោះនឹងបានសម្រេចដល់អ្នកនោះមែនដូច្នេះខ្ញុំប្រាប់អ្នករាល់គ្នាថាអ្វីក៏ដោយដែលអ្នករាល់គ្នាអធិដ្ឋានសូមចូលជឿថាអ្នករាល់គ្នាបានទទួលហើយនោះនឹងបានមែនបងប្អូនមានគ្រូខ្លាំងខ្លាយច្រើនគេយកខគម្ពីរនេះហើយប្រាប់បង្រៀនសិស្សរបស់គេថានេះមានអត្ថន័យថាបើខ្ញុំសូមអ្វីក៏ដោយបើខ្ញុំជឿដោយអត់សង្ស័យខ្ញុំបានទទួលមែនបាទអញ្ចឹងបរោសូមអធិដ្ឋានឲ្យព្រះអង្គប្រទានឲ្យយើងម្នាក់ទទួលឡានធំស្អាតដោយអត់សង្ស័យផងតែព្រះយេស៊ូវឆ្លើយតបឬនឹងហើយខ្ញុំសូមបញ្ជាក់អំពីការបង្រៀនរបស់ព្រះយេស៊ូវមួយនេះលោកពេត្រុសបានសួរពីអីដើមល្វាហ្នឹងតំណាងឲ្យអ្វីព្រះវិហារហើយពួកមេដឹកនាំដែលមិនកាយប្រែចិត្តមិនព្រមកាយប្រែចិត្តបន្ទាប់មកព្រះអង្គមានព្រះបន្ទូលថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាបើអ្នកនិយាយទៅកាន់ភ្នំនេះមិនមែនភ្នំណាមួយគឺភ្នំនេះតែព្រះយេស៊ូវកំពុងតែមើលភ្នំណាព្រះអង្គឈរនៅលើភ្នំដើមអូលីវហើយឃើញភ្នំមួយទៀតស៊ីយ៉ូនមានអ្វីនៅលើភ្នំស៊ីយ៉ូននោះព្រះវិហារនឹងហើយព្រះអង្គមានព្រះបន្ទូលអំពីករណីមួយដែលច្បាស់លាស់ទៅហើយបើអ្នកនិយាយថាចូលឲ្យភ្នំនេះរើចេញពីទីនេះទៅធ្លាក់ទៅក្នុងសមុទ្រទៅនោះនឹងបានសម្រេចហើយពីព្រោះព្រះអង្គមានព្រះបន្ទូលថាព្រះអង្គនឹងបំផ្លាញតែងព្រះវិហារឲ្យមេដឹកនាំហើយបានកើតម្ដងហើយក្នុងប្រវត្តិសាស្ត្ររបស់ជនជាតិអ៊ីស្រាអែលព្រះវិហារដំបូងដែលស្ដេចសាឡូមោនបានសាងបែកទឹកទីអស់ហើយហេរ៉ូតធ្វើមួយទៀតហើយបន្តិចទៀតនេះព្រះជាម្ចាស់នឹង
ឲ្យពួកក្រមាំងបំផ្លាញដែរការនឹងកើតនៅឆ្នាំណាបងប្អូនដឹងទេឆ្នាំ70ប្រហែលជា40ឆ្នាំក្រោយព្រះយេស៊ូវសោយទីបង្គាប់លើឈើឆ្កាងដោយសារពួកគេបោះបង់ចោលព្រះយេស៊ូវបងប្អូនដឹងហើយថានៅឆ្នាំ2010ខ្ញុំបានទទួលស្នាមមើលស្រុកអ៊ីស្រាអែលឈ្មោះលោកគ្រូគ្រីស្ទហើយខ្ញុំឃើញព្រះវិហារនេះសពថ្ងៃជាគំនរថ្មនៅក្រោមនៅជើងភ្នំហើយថ្មទាំងអស់នោះនៅដដែលដោយសារពួកគេមិនព្រមទទួលយកព្រះយេស៊ូវជាស្ដេចរហូតមកទូលសពថ្ងៃព្រះវិហារនោះជាគំនរថ្មនៅក្រោមភ្នំដូច្នេះដើមនវានោះបញ្ជាក់ថាព្រះជាម្ចាស់នឹងបំផ្លាញព្រះវិហារនឹងពួកគេព្រោះគេមិនព្រមកែប្រែចិត្តឲ្យសោះហើយព្រះបន្ទូលក្នុងវគ្គនេះមិញបញ្ជាក់ថាព្រះអង្គនឹងរើភ្នំនេះមែនគឺជាភ្នំស៊ីយ៉ូនជាព្រះវិហារដែរលើកដំបូងដែលព្រះយេស៊ូវយាងឡើងទៅទីក្រុងយេរូសាឡឹមចូលទៅក្នុងព្រះវិហារបណ្ដាជនទទួលស្គាល់ថាព្រះអង្គជាព្រះគ្រីស្ទមែនតែអត់មានមេដឹកនាំខាងសាសនាទទួលព្រះអង្គគេអត់ធ្វើពិធីអភិសេកថ្វាយព្រះអង្គឡើយចឹងព្រះអង្គត្រឡប់ទៅវិញលើកទី2ព្រះអង្គយាងចូលទៅក្នុងទីក្រុងយេរូសាឡឹមហើយក្នុងព្រះវិហារនៅទីលានគេហៅថាទីលានសារតីអត់មានឃើញសារតីអធិដ្ឋានទេតែឃើញគេយកកម្រៃពីសារតីវិញតនឹងព្រះបន្ទូលរបស់ព្រះយេហូវ៉ាដូច្នេះព្រះយេស៊ូវបានធ្វើម៉េចដេញពួកគេចេញហើយរត់តកកៅអីរបស់គេហើយពួកចាស់ទុំពួកសង្ឃរាជនិងពួកបូជាចារ្យបំពេញចិត្តសោះរកនយោបាយធ្វើគុតព្រះអង្គនៅក្នុងជំពូក11ខ27ព្រះយេស៊ូវឡើងទៅទីក្រុងយេរូសាឡឹមជាលើកទី3ហើយចូលទៅក្នុងព្រះវិហារតើនឹងមានអីកើតឡើងព្រះយេស៊ូវយាងចូលក្រុងយេរូសាឡឹមជាមួយពួកសិស្សម្ដងទៀតពេលព្រះអង្គកំពុងតែយាងចូលឡើងក្នុងព្រះវិហារមានអ្នកណាពួកបូជាចារ្យពួកអាចារ្យនិងពួកចាស់ទុំក៏ចូលមកជួបព្រះអង្គបងប្អូនខ្ញុំសូមរំលឹកបងប្អូនអំពីព្រះបន្ទូលព្រះយេស៊ូវក្នុងជំពូក8ខ41ព្រះយេស៊ូវមានព្រះបន្ទូលទីទៅដល់សិស្សរបស់ព្រះអង្គថាកូនមនុស្សត្រូវរងទុក្ខជាខ្លាំងហើយត្រូវពួកចាស់ទុំពួកបូជាចារ្យនិងពួកអាចារ្យបោះបង់ចោលហើយសម្លាប់លោកតែ3ថ្ងៃក្រោយមកលោកនឹងរស់ឡើងវិញតើអ្នកណាមកជួបព្រះអង្គនៅក្នុងព្រះវិហារពួកនេះឯងគឺពួកអាចារ្យពួកបូជាចារ្យពួកអាចារ្យនិងពួកចាស់ទុំហើយគេធ្វើនៅពេលព្រះអង្គកំពុងតែយាងចុះឡើងក្នុងព្រះវិហារហើយមានមនុស្សជាច្រើននៅក្នុងបរិវេណនោះមានមនុស្សជាច្រើនបានឮបានដឹងអំពីការទាំងអស់នេះខ28គេទូលសួរថាតើលោកធ្វើការទាំងនេះដោយអាងអំណាចអ្វីតើអ្នកណាប្រគល់អំណាចឲ្យលោកធ្វើការទាំងនេះហេតុអ្វីបានជាគេសួរព្រះយេស៊ូវបែបនេះគេមិនទទួលស្គាល់ថាព្រះយេស៊ូវមានអំណាចមកពីព្រះទេហើយមួយវិញទៀតគេឃើញព្រះអង្គដេញអ្នកលួចដូរនៅក្នុងព្រះវិហារនឹងចេញដូចជាព្រះអង្គធំជាងពួកគេទាត់ចិត្តជាខ្លាំងហេតុអីអ្នកគិតថាអ្នកមានអំណាចធំជាងយើងអញ្ចឹងដូច្នេះគេសួរថាតើលោកធ្វើការទាំងនេះដោយអាងអំណាចអ្វីតើអ្នកណាប្រគល់អំណាចឲ្យលោកធ្វើការទាំងនេះខ28សំទោស29និងខ30ព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំនឹងសួរអស់លោកពីសំណួរមួយចូលឆ្លើយប្រាប់ខ្ញុំនោះខ្ញុំនឹងប្រាប់អស់លោកថាខ្ញុំធ្វើការទាំងនេះដោយអាងអំណាចអ្វីចឹងព្រះអង្គមានព្រះបន្ទូលថាបើអស់លោកសួរសំណួររបស់ខ្ញុំសិននោះខ្ញុំនឹងឆ្លើយសំណួររបស់អស់លោកដែរសំណួរអ្វីខ30តើពិធីជ្រមុជរបស់លោកយ៉ូហានមកពីស្ថានសួគ៌ឬមកពីមនុស្សបាទអញ្ចឹងព្រះអង្គសួរទៅគេថាអំណាចរបស់លោកយ៉ូហានមកពីណានៅស្ថានសួគ៌មានអ្នកណាព្រះខាងព្រះបាទតែអំណាចរបស់លោកយ៉ូហានមកពីព្រះឬមកពីមនុស្សខ្ញុំសូមរំលឹកបងប្អូនម្ដងទៀតថាលោកយ៉ូហានបានហៅឲ្យគេធ្វើម៉េចឲ្យគេកាយប្រែចិត្តលោកយ៉ូហានប្រាប់ឲ្យគេកាយប្រែចិត្តតែពួកគេបានទទួលលោកយ៉ូហានឬគេបានធ្វើតាមអំពើចិត្តចំពោះលោកមានន័យថាគេបានសម្លាប់
លោកចោលបើគេឆ្លើយសំណួរនេះនោះព្រះយេស៊ូវនឹងប្រាប់គេថាព្រះអង្គមានអំណាចមកពីណាដែរតែមើលនៅក្នុងខបន្ទាប់ខ31ពួកគេរីកកិច្ចគ្នាថាបើយើងថាមកពីស្ថានសួគ៌ឬក៏មកពីព្រះនោះគាត់មកជាឆ្លើយមកជាសួរយើងថាចុះហេតុអ្វីបានជាអ្នករាល់គ្នាមិនបានជឿគាត់មិនក៏អ្នករាល់គ្នាមិនបានកែប្រែចិត្តខ32ចុះបើយើងនិយាយថាមកពីមនុស្សវិញពួកគេខ្លាចបណ្ដាជនត្បិតមនុស្សទាំងអស់ចាត់ទុកលោកយ៉ូហានថាជាហោរាពិតប្រាកដមែនគេខ្លាចអ្នកណាលើកទី2គេខ្លាចអ្នកណាគេខ្លាចមនុស្សជាងព្រះជាលើកទី2ហើយគេខ្លាចមនុស្សជាងព្រះដូច្នេះគេមិនដឹងឆ្លើយថាម៉េចបើគេថាលោកយ៉ូហានមកពីព្រះពួកគេមានទោសហើយព្រោះពួកគេមិនបានកែប្រែចិត្តដូចជាលោកយ៉ូហានមានប្រសាសន៍ហើយបើគេថាខាងអំណាចគាត់មកពីខាងមនុស្សប្រជាជនខឹងនឹងគេហើយព្រោះគេរត់លោកយ៉ូហានជាហោរាមកពីព្រះហើយខ33ដូច្នេះគេទូលឆ្លើយទៅព្រះយេស៊ូវថាយើងមិនដឹងទេនេះជាមេដឹកនាំខាងសាសនាគួរតែគេបានដឹងថាអំណាចរបស់លោកយ៉ូហានមកពីណាហើយតែពួកគេធ្វើល្ងងនេះជាអ្នកប្រាជ្ញក្នុងសាសនារបស់គេធ្វើល្ងងយើងមិនដឹងទេដើម្បីការពារខ្លួនឯងគេការពារអំណាចអ្នកណាអំណាចរបស់ខ្លួនគេមិនទទួលស្គាល់អំណាចរបស់ព្រះជាម្ចាស់ដែលហៅឲ្យគេកែប្រែចិត្តនោះឡើយគឺគេការពារអំណាចខ្លួនឯងវិញយើងមិនដឹងទេព្រះយេស៊ូវមានព្រះបន្ទូលទៅគេថាខ្ញុំក៏មិនប្រាប់ដល់លោកថាខ្ញុំធ្វើការទាំងនេះដោយអាងអំណាចអ្វីដែរប្រងទុកឲ្យគេល្ងងភ្លាមហ្នឹងព្រះយេស៊ូវមានព្រះបន្ទូលបន្តទៅគេហើយបងប្អូនចាំថាព្រះយេស៊ូវនឹងពួកគេនៅឯណានៅក្នុងបរិវេណរបស់ព្រះវិហារនៅនេះឱកាសបន់ចម្លងមានមនុស្សជាច្រើនមែនតើដែលនឹងឮព្រះបន្ទូលនេះទៅកាន់ពួកគេជំពូកត2បន្ទាប់មកព្រះអង្គចាប់ផ្ដើមមានព្រះបន្ទូលទៅគេជារឿងប្រៀបធៀបថាមានបរិសម្នាក់ដាំទំពាំងបាយជូរមួយចំការបងប្អូនធ្លាប់ឮទេ3ឆ្នាំមុនខ្ញុំបានបង្រៀនអំពីយ៉ូហានជំពូក15ខ្ញុំជាដើមទំពាំងបាយជូរអ្នករាល់គ្នាជាផ្នែកនឹងហើយខ្ញុំបានរំលឹកបងប្អូនអំពីអេសាយជំពូក57តាមពីខ1ដល់ខ5ដែលលោកធ្វើរឿងប្រៀបធៀបមួយលោកអេសាយចំការជាអ្វីជនជាតិអ៊ីស្រាអែលឬក៏ជាប្រទេសអ៊ីស្រាអែលដែលទំពាំងបាយជូរជាប្រជាជនរបស់ព្រះអង្គដែលមិនបង្កើតផលផ្លែល្អថ្លៃព្រះទេអ្នកណាជាចំការម្ចាស់ចំការព្រះហើយពួកចាស់ទុំពួកកាចាពួកបូជាចាស់គេដឹងរឿងនេះហើយចឹងព្រះអង្គមានព្រះបន្ទូលថាមានបរិសម្នាក់ដាំទំពាំងបាយជូរមួយចំការម្ចាស់ចំការជាអ្នកណាជាព្រះហើយចំការទំពាំងបាយជូរគឺជាអ្វីដែរនៅក្នុងរឿងនេះផ្សេងបន្តិចគឺជាប្រទេសអ៊ីស្រាអែលដែរតែមើលគាត់បានធ្វើរបងព័ទ្ធជំវិញ ជាកន្លែងមួយសម្រាប់បញ្ជាន់ផ្លែហើយសងប៉មមួយក្នុងជំនឿរបស់គេនេះជាជំនឿរបស់គេទេការបង្រៀនរបស់ពួកផារីស៊ីការបង្រៀនរបស់ពួកចាស់ទុំនិងពួកកាចាពួកបូជាចាគេបង្រៀនថាកន្លែងដែលគេបញ្ជាន់ផ្លែប្រៀបបានដូចជាព្រះវិហារហើយប៉មនោះប្រៀបបានដូចជាអាសនៈនេះជាការបង្រៀនរបស់គេទេចឹងព្រះអង្គចង់មានព្រះបន្ទូលសំដៅទៅលើព្រះវិហារម្ដងទៀតអ្នកណាជាម្ចាស់លើព្រះវិហារព្រះជាម្ចាស់មានបរមម្នាក់គឺជាព្រះជាម្ចាស់ដាមទំពាំងបាយជូរមួយចំការគាត់បានធ្វើរបងព័ទ្ធជំវិញជាកន្លែងមួយសម្រាប់បញ្ជាន់ផ្លែហើយសង់ប៉មមួយបន្ទាប់មកម្ចាស់ចំការប្រវាស់ឲ្យពួកអ្នកធ្វើចំការពួកគេជាអ្នកណាអ្នកធ្វើចំការជាអ្នកណានៅក្នុងអ្នកដឹកនាំខាងសាសនាពួកចាស់ទុំពួកបូជាចាពួកកាចាជាអ្នកធ្វើចំការហើយពួកគេនៅក្នុងចំការរបស់អ្នកណាបាទនឹងហើយដូចឧទាហរណ៍ខ្ញុំនៅខាង
ដែរនេះដូចជាខ្ញុំចូលទៅផ្នែកក្នុងតែបងតែមិនមែនជាតែបងទេជាតែរបស់ព្រះជាដំណាក់របស់ព្រះទេបាទអញ្ចឹងគាត់ប្រវាស់ឲ្យពួកអ្នកធ្វើចំការរួចក៏ចេញទៅស្រុកមួយផ្សេងទៀតខ2លុះដល់រដូវចម្រូតផលហ្នឹងសម្ដៅទៅលើអ្វីក្នុងរឿងមិញអំពីដើមលវាការកែប្រែចិត្តព្រះជាម្ចាស់ទាមទារអ្វីការកែប្រែចិត្តលុះដល់រដូវចម្រូតផលម្ចាស់ចាត់បើបំរែម្នាក់ឲ្យទៅជួបអ្នកធ្វើចំការបើបំរែរបស់ព្រះជាម្ចាស់ជាអ្នកណានៅក្នុងគម្ពីរសញ្ញាចាស់ជាអ្នកណាពួកជាការីពួកចាស់តូនពួកបូជាចាស់ពួកកាចាស់គេដឹងហើយថាព្រះអង្គចង់មានបន្ទូលដូចម្ដេចម្ចាស់ចំការចាត់បើបំរែម្នាក់ឲ្យទៅជួបពួកគេពួកអ្នកធ្វើចំការដើម្បីទទួលផលដែលជាចំណែករបស់គាត់ពីអ្នកទាំងនោះដោយជាពួកជាការីតាំងតែធ្វើប្រកាសព្រះបន្ទូលហើយប្រាប់ឲ្យគេកែប្រែចិត្តឲ្យបង្កើតផលផ្សាយព្រះខ3ប៉ុន្តែគេចាប់អ្នកបំរែនោះវាយហើយដេញឲ្យត្រឡប់ទៅវិញដោយដៃទទេមានន័យថាគេមិនកែប្រែចិត្តទេគេមិនទទួលជាការីរបស់ព្រះទេខ4គាត់ចាត់ម្ចាស់ចំការចាត់បើបំរែម្នាក់ទៀតឲ្យទៅជួបគេម្ដងទៀតលើកមុនគេវាយម្ដងនេះគេធ្វើម៉េចតែគេវាយក្បាលអ្នកបំរែនោះហើយជេរប្រមាថទៀតផងរត់តែអាក្រក់ព្រះជាម្ចាស់ទាមទារឲ្យគេកែប្រែចិត្តលើកទី1មិនព្រមវាអ្នកនោះលើកទី2មិនព្រមទៀតវាលើកក្បាលហើយជេរប្រមាថថែមទៀតខ5បន្ទាប់មកចាស់ចំការចាប់អ្នកទៀតឲ្យទៅហើយគេសម្លាប់អ្នកនោះគេបានធ្វើម៉េចចំពោះលោកយ៉ូហានតាមរយៈលោកយ៉ូហានព្រះជាម្ចាស់ទាមទារឲ្យគេកែប្រែចិត្តតែពួកគេមិនព្រមហើយទីបំផុតគេបានសម្លាប់លោកបន្ទាប់មកគាត់ចាត់ម្នាក់ទៀតឲ្យទៅហើយគេសម្លាប់អ្នកនោះក៏ប្រព្រឹត្តចំពោះអ្នកបំរែជាច្រើនផ្សេងទៀតដូចគ្នាខ្លះត្រូវគេវាយហើយខ្លះទៀតត្រូវគេសម្លាប់ខ6ម្ចាស់ចំការនៅមានកូនជាទីស្រឡាញ់ម្នាក់ទៀតកូននេះជាអ្នកណានៅក្នុងចម្ពោះ1នៅពេលដែលលោកយ៉ូហានធ្វើពិធីជាមួយទឹកថ្វាយព្រះយេស៊ូវមានឮព្រះសូរសៀងព្រះជាម្ចាស់ពីនេះជាកូនស្ងួនភ្ញីរបស់យើងនៅលើភ្នំជាមួយសិស្សរបស់ព្រះអង្គគេបានឮព្រះសូរសៀងព្រះជាម្ចាស់ថានេះជាកូនស្ងួនភ្ញីរបស់យើងចូលស្ដាប់តាមគាត់ចុះខ6សំដៅទៅលើព្រះយេស៊ូវជាព្រះរាជបុត្រាស្ងួនភ្ញីរបស់ព្រះជាម្ចាស់គាត់នៅមានកូនជាទីស្រឡាញ់ម្នាក់ទៀតទីបំផុតគាត់ក៏ចាត់កូននោះឲ្យទៅជួបគេដោយនិយាយថាគេនឹងគោរពកូនរបស់ខ្ញុំបងប្អូនចាំហើយថាលោកយ៉ូហានបានហៅឲ្យគេកែប្រែចិត្តព្រះយេស៊ូវក៏ធ្វើអញ្ចឹងដែរព្រះរាជនៃព្រះចិត្តមកបង្កើយហើយដូច្នេះធ្វើម៉េចចូលកែប្រែចិត្តចូលកែប្រែចិត្តអញ្ចឹងព្រះជាម្ចាស់តាំងតែទាមទារឲ្យគេធ្វើម៉េចកែប្រែចិត្តគេនឹងគោរពកូនរបស់ខ្ញុំខ7ប៉ុន្តែពួកអ្នកធ្វើចំការទាំងនោះនិយាយគ្នាថានេះជាកូនក្រងមរតកហើយមកយើងសម្លាប់វាចោលហើយយកមរតកនេះនឹងคล้ายជារបស់យើងគេរាប់ព្រះវិហារជារបស់អ្នកណារបស់ខ្លួនគេហើយព្រះយេស៊ូវយាងមកដល់ហើយទាមទារឲ្យគេកែប្រែចិត្តតែគេមិនព្រមតែគេមានគំនិតធ្វើម៉េចធ្វើគុតបាទធ្វើគុតព្រះអង្គដោយជាព្រះអង្គបានទីទុករួចមកហើយក្នុងជំពូក8នេះជាកូនក្រងមរតកហើយមកយើងសម្លាប់វាចោលហើយមរតកនេះនឹងคล้ายជារបស់យើងដូច្នេះគេក៏ចាប់កូននោះសម្លាប់ហើយបោះចោលទៅក្រៅចំការបងប្អូនគេបានឆ្កាងព្រះយេស៊ូវនៅឯណានៅក្រៅទីក្រុងយេរូសាឡិមតែម្ចាស់ចំការនឹងធ្វើដូចម្ដេចបាទនេះហើយជាសំណួរសំខាន់បំផុតគេបដិសេធអំណាចរបស់ព្រះជាម្ចាស់ជាលើកទី2លើកទី1ជាអំណាចរបស់អ្នកណា
លោកយ៉ូហានហើយទី2ជាព្រះរាជបុត្រារបស់ព្រះជាព្រះគ្រីស្ទជាព្រះយេស៊ូវហើយជាលើកទី2គេមិនព្រមកាយប្រែចិត្តតែម្ចាស់ចម្ការគឺជាព្រះជាម្ចាស់នឹងធ្វើដូចម្ដេចនឹងគេគាត់នឹងមកសម្លាប់ពួកអ្នកធ្វើចម្ការទាំងនោះរួចប្រគល់ចម្ការឲ្យទៅអ្នកផ្សេងទៀតដូចជាដៃខ្ញុំរបៀដែរវាត្រូវបំផ្លាញព្រោះវាអត់បង្កើតផលសំដៅទៅលើព្រះវិហារតែម្ដងនេះសំដៅទៅលើអ្នកធ្វើចម្ការគឺជាពួកចាស់ទុំពួកបូជាចារនិងពួកកាចារដែលគួរតែបម្រើព្រះអង្គនៅក្នុងព្រះវិហារតែគេបែរជាយកដំណាក់នោះជាផ្ទៃរបស់ខ្លួនខ10តែអ្នករាល់គ្នាមិនដែលអានបទគម្ពីរនេះទេឬថាថ្មដែលទួតជាងសង់ផ្ទះបោះចោលបានត្រឡប់ជាថ្មជ្រុងយ៉ាងឯកព្រះអម្ចាស់បានធ្វើការនេះហើយជាការអស្ចារ្យនៅចំពោះភ្នែកយើងខ្ញុំព្រះអង្គមានព្រះបន្ទូលសួរគេថាតើអ្នករាល់គ្នាមិនដែលអានបទគម្ពីរនេះទេឬថាតើគេធ្លាប់អានបទគម្ពីរនេះទេឬយើងប្រាប់បងប្អូនខាងដើមថារៀងរាល់ឆ្នាំគេច្រៀងបទចម្រៀងនេះគេចេះច្បាស់លាស់ហើយតាំងពីក្មេងមករៀងរាល់ឆ្នាំគេធ្វើដំណើរទៅទីក្រុងយេរូសាឡិមហើយគេច្រៀងទំនុកតំកើងទី118គេមិនគ្រាន់តែអានទេគេសូត្រទាំងអស់បានគេបង្រៀនបានប៉ុន្តែធ្វើតាមអត់បានទេព្រោះគេមិនដែលកាយប្រែចិត្តហើយគេមានកំណត់ថាគេនឹងសម្លាប់ព្រះយេស៊ូវចោលដូចជាថ្មនេះជាងសង់ផ្ទះបោះបង់ចោលពួកគេនឹងហើយជាជាងសង់ផ្ទះតែមិនមែនជាម្ចាស់ផ្ទះទេតែព្រះជាម្ចាស់នឹងយកជ័យជំនះទៅលើពួកគេនឹងធ្វើឲ្យថ្មដែលគេបោះបង់ចោលធ្វើជាថ្មសំខាន់ជាងគេក្នុងវិហារថ្មីមួយទៀតនេះជាអត្ថន័យរបស់ព្រះបន្ទូលព្រះយេស៊ូវនេះថ្មដែលពួកជាងសង់ផ្ទះបោះបង់ចោលបានត្រឡប់ជាថ្មជ្រុងយ៉ាងឯកព្រះជាម្ចាស់បានធ្វើការនេះហើយជាការអស្ចារ្យនៅចំពោះភ្នែកយើងខ្ញុំខ12គេលឿនចឹងហើយតែគេកាយប្រែចិត្តឬគេក៏រកមធ្យោបាយចាប់ព្រះអង្គព្រោះគេដឹងថាព្រះអង្គមានព្រះបន្ទូលជារឿងប្រៀបធៀបនេះសំដៅទៅលើពួកគេប៉ុន្តែគេខ្លាចបណ្ដាជនជាលើកទី3គេខ្លាចបណ្ដាជនដូច្នេះគេក៏ចេញពីព្រះអង្គទៅពួកគេមិនដែលព្រមកាយប្រែចិត្តសោះព្រះជាម្ចាស់បានចាត់ហោរារបស់ព្រះអង្គជាច្រើនលើកច្រើនដងហើយមកទាមទារការកាយប្រែចិត្តតែពួកគេមិនដែលបង្កើតផលផ្លែលោកយ៉ូហានមកដល់គេសម្លាប់ចោលព្រះយេស៊ូវមកដល់ទាមទារឲ្យគេបង្កើតផលផ្លែគឺឲ្យគេកាយប្រែចិត្តម្ដងទៀតហើយពួកគេលោកខ្លួនធំមិនព្រមកាយប្រែចិត្តនោះឡើយហើយនេះហើយបានជាព្រះជាម្ចាស់សម្រាប់ប្រហារតីថាទ្រង់នឹងបំផ្លាញព្រះវិហារហើយមេដឹកនាំខាងសាសនាព្រោះព្រះជាម្ចាស់បានតាំងព្រះយេស៊ូវជាស្ដេចហើយតែពួកគេមិនព្រមទទួលរឿងនេះគួរតែយើងពិចារណាខ្លួនឯងថាតើខ្ញុំមានចិត្តដូចគេដែរឬតែព្រះជាម្ចាស់មកទាមទារឲ្យខ្ញុំកាយប្រែចិត្តច្រើនលើកច្រើនដងហើយតែខ្ញុំដូចគេមិនព្រមកាយប្រែចិត្តតែព្រះជាម្ចាស់បានធ្វើដូចម្ដេចចំពោះគេបងប្អូនពួកផារីស៊ីនៅមាននៅលើផែនដីពួកកូនរបស់គេនៅមានដដែលពួកបូជាចារវិញអត់សល់ពួករបាំងសម្រាប់គេចោលទាំងអស់រលីងអត់សល់សំបីតែម្នាក់ព្រះវិហារជាគំនរថ្មនៅក្រោមដើមស៊ីយ៉ូនភ្នំស៊ីយ៉ូនដោយសារអ្វីពួកគេមិនព្រមកាយប្រែចិត្តកុំឲ្យយើងធ្វើដូចគេឲ្យយើងធ្វើដូចជាលោកយ៉ូហានទាមទារឲ្យយើងកាយប្រែចិត្តចំពោះព្រះជាម្ចាស់បងប្អូនព្រះអង្គអត់មានប្រហារតីអត់ធ្មត់ខ្លាំងមែនទែនចាត់ហោរាម្នាក់គេវាយចាត់ហោរាម្នាក់ទៀតគេវាយលើក្បាលតែងជេរប្រមាថចាត់ហោរាម្នាក់ទៀតគេសម្លាប់ទីបំផុតព្រះអង្គនៅតែមិនអស់ប្រហារតីនៅឡើយព្រះអង្គចាត់ព្រះពុត្រារបស់ព្រះអង្គផ្ទាល់ឲ្យគេកាយប្រែចិត្តដោយសារព្រះអង្គមានប្រហារតីអត់ធ្មត់តែពួកគេនៅតែកាយចិត្តរឹងកុំឲ្យយើងធ្វើដូច្នេះថ្ងៃនេះជាថ្ងៃនៃព្រះគុណព្រះអង្គម្ចាស់តែនឹងមានថ្ងៃជំនុំជម្រះមកដល់
ហើយបើសិនជាយើងនៅតែកាយចរន្តមិនព្រមបង្កើតផលផ្លែថ្វាយព្រះគឺកាយប្រតិចិត្តចំពោះព្រះឬយើងនឹងត្រូវព្រះអង្គបំផ្លាញដូចគេដែរ